សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជំរាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាចំនួនតួលេខអ្នកឆ្លងថ្មីដល់ច្រើនបំផុតចេញផ្សាយនៅថ្ងៃនេះធ្វើឲ្យចំនួនអ្នកឆ្លងសរុបក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈហក់ឡើងដល់3072អ្នកនៅព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលកម្ពុជាបានចេញសេចក្តីជូនដំណឹងពីការរកឃើញករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន576នាក់និងមានករណីជាសះស្បើយថ្មីចំនួន70នាក់ផងដែរយោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកវិជ្ជមានទាំង576នាក់នោះគឺជាអ្នកពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍20កុម្ភៈទាំងអស់ក្នុងនោះដែរដោយសារតែចំនួនឆ្លងដ៏ច្រើនមិនធ្លាប់មាននេះដែរគេសង្កេតឃើញថាចំនួនអ្នកឆ្លងសរុបនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈបានហក់ឡើងដល់3072នាក់គិតត្រឹមព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2021នេះគួរបញ្ជាក់ផងដែរថាក្រសួងសុខាភិបាលបាននឹងកំពុងស្វែងរកកន្លែងសម្រាប់ដាក់អ្នកជំងឺ477នាក់ទៀតដែលទើបនឹងឆ្លងថ្មីថ្មីកាលពីម្សិលមិញនេះដោយនឹងធ្វើការជំរាបជូនដំណឹងទៅតាមក្រោយនៅពេលដែលរកឃើញចាស់កន្លែងដាក់សម្រាប់ព្យាបាលបានចានេះគឺជាអត្ថបទព័ត៌មានមួយដែលទាក់ទងទៅនឹងចំនួនតួលេខអ្នកឆ្លងថ្មីដោយច្រើនបំផុតនៅក្នុងថ្ងៃនេះដែលបានចេញផ្សាយមានចំនួន576នាក់ដែលធ្វើឲ្យចំនួនអ្នកឆ្លងសរុបក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈហក់ឡើងដល់3072អ្នកហើយចា៎មានខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្នេះហើយជាចុងក្រោយគឺសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា